ភាសាខ្មែរមេរៀនទី24អ្នកចិត្តថាល្អចាយើងចូលមេរៀនថ្មីមួយទៀតគឺចម្លងជើងថាអ្នកចិត្តថាល្អនៅក្នុងប្រព័ន្ធ49នៅក្នុងសភៅបរិហាកិច្ចការទេឥឡូវយើងចូលលំហាត់គ្រូអីសភៅនេះគឺតែដល់តែលំហាត់សំណួរឲ្យយើងធ្វើពីច្រើនគឺលំហាត់មកមានលំហាត់មានសំណេរមានទីទៀតហ៎មានសំណួរចឹងអត់មានលំហាត់មានសំណួរមានសំណេរលំហាត់មួយចូលស្រង់ពាក្យក្នុងប្រអប់បំពេញក្នុងតារាងខាងក្រោមតាមជួរដេកត្រឹមត្រូវតាមចំនួនជាមុននឹងយើងធ្វើលំហាត់នេះយើងត្រូវមើលវិធីខាងលើថាគេឲ្យយើងធ្វើអីគេចឹងគេឲ្យយើងស្រង់ពាក្យនេះនៅក្នុងប្រអប់បើគេនេះមានពាក្យអីគេសហការការពារចែករំលែកស្ងាត់សង្កាត់សុខសាន្តល្អអភិវឌ្ឍបង្កើតខ្លាំងសន្តិភាពហើយគេថាមកទៀតគេឲ្យស្រង់នៅក្នុងតារាងខាងលើហ្នឹងយកមកដាក់តារាងខាងក្រោមគេបញ្ជាក់ថាតាមជួរដេកត្រឹមត្រូវតាមចំនួនជាងនេះជួរដេកនេះគេហៅថាជួរដេកមកត្រង់ចឹងចឹងគេហៅថាជួរដេកហើយគេបានប្រើនេះឧទាហរណ៍ពាក្យមួយជាងពាក្យពីរជាងពាក្យបីជាងតែអាចស្គាល់ជាងអត់ជាងមកនេះថាយើងអានមួយម៉ាត់មួយជាងគេថាខ្ញុំមួយម៉ាត់អត់មួយម៉ាត់ចឹងនេះគេហៅថាមួយជាងខ្ញុំគឺមួយជាងសាលាមានម៉ាម៉ាត់ពីរម៉ាត់បានន័យថាពីរជាងសាលារៀនម៉ាត់ជាង3នោះបានន័យថា3ជាង3ម៉ាត់គឺ3ជាងចឹងគេឲ្យយើងអ្នកស្រាវពាក្យរបស់គេនៅខាងលើហ្នឹងយកមកដាក់ក្នុងតារាងនេះឲ្យបានត្រឹមត្រូវតើពាក្យមួយជាងហ្នឹងមានពាក្យអីខ្លះយើងយកមកដាក់នៅក្នុងប្រអប់ដែរហើយពាក្យពីរជាងហ្នឹងមានអីខ្លះយកមកដាក់ក្នុងប្រអប់ដែរពាក្យបីជាងមានពាក្យអីខ្លះយកមកដាក់នៅក្នុងប្រអប់ដែរតែគេឧទាហរណ៍ឲ្យហើយពាក្យមួយជាងគឺមានពាក្យថាស្ងាត់នេះស្ងាត់នៅក្នុងសភៅគេដាក់អីគេក្រុមប៉ុន្តែពាក្យក្រុមនេះវាអត់មាននៅក្នុងតារាងខាងលើទេចឹងយើងត្រូវលុបចេញដូរត្រូវដាក់ពាក្យដែលមាននៅក្នុងតារាងចឹងយើងដាក់ពាក្យស្ងាត់នេះចឹងស្ងាត់អ្នកគួរឲ្យថាស្ងាត់មួយម៉ាត់ទៅពីរម៉ាត់មួយម៉ាត់អូនមួយម៉ាត់ស្ងាត់ចឹងមួយម៉ាត់ទៅស្ងាត់គឺអ្នកគួរឲ្យថាស្ងាត់ចឹងមួយម៉ាត់ចឹងមួយម៉ាត់គឺបានន័យថាមួយជាងគេដាក់នៅខាងលើឧទាហរណ៍ទី2ពីរជាងអ្នកគួរឲ្យថាសក់សាម៉ាត់អូនសក់សាចឹង2ម៉ាត់គឺ2ជាងចឹងគេសរសេរនៅក្នុងតារាងជួរដេក2ជាងឥឡូវយើងមើលតារាងជួរដេកពាក្យ3ជាងគេឧទាហរណ៍មកមានពាក្យអភិវឌ្ឍតាមទៅអភិវឌ្ឍម៉ាត់3អភិវឌ្ឍចឹង3ម៉ាត់គឺបានន័យថា3ជាងចឹងយល់ទេណាតែឥឡូវយើងមើលខាងលើមកវិញអានេះគ្រាន់តែជាឧទាហរណ៍ប៉ុន្តែយើងត្រូវរើសយកខាងលើដោយមិនបាច់ជន់ពាក្យដែលគេឧទាហរណ៍ចឹងអ្នកគ្រូឲ្យយើងរកតើពាក្យមួយជាងមានពាក្យអីខ្លះក្រៅពីស្ងាត់មើលមកនេះសហការការពារចែករំលែកស្ងាត់សង្កាត់សុខសាន្តល្អមកដែរល្អមួយម៉ាត់ឬពីរម៉ាត់ម៉ាត់ចឹងបានន័យថាមួយជាងមួយម៉ាត់គឺមួយជាងល្អឃើញមួយម៉ាត់អត់មួយជាងចឹងយើងយកពាក្យល្អទៅយកមកដាក់ក្នុងនេះតារាងជួរដេកមួយជាងពាក្យមួយជាងល្អហើយឡើយមើលទៀតតើពាក្យមួយជាងនឹងអស់នៅល្អអភិវឌ្ឍបង្កើតខ្លាំងសន្តិភាពមានអាពាក្យទៀតពីអីគេខ្លាំងចឹងយើងអានចេញតែមួយម៉ាត់អីចឹងបានន័យថាមួយជាងចឹងយើងសរសេរនៅក្នុងតារាងជួរដេកមួយជាងខ្លាំងតើពាក្យមួយជាងនឹងអស់នៅណាទៀតចាមួយជាងនេះពាក្យមួយជាងនេះមានស្ងាត់មានល្អមានខ្លាំងនៅមានពាក្យអីគេទៀតមានអស់នៅដែលយើងស្រង់ចេញពីតារាងនេះមិនមែនបានន័យថាពាក្យណាណៃអីទៀតទេយកចេញតែពីក្នុងតារាងអស់នៅយល់ទីនោះឥឡូវយើងមើលពាក្យពីរជាងពីរម៉ាត់ម្ដងពាក្យពីរជាងគេឧទាហរណ៍ឲ្យសុខសាន្តឥឡូវយើងមើលទៅលើវិញហើយយើងត្រូវរាប់យើងត្រូវគិតថាពេលដែលយើងអានយើងរាប់មកសុខសាន្តឥឡូវយើងមើលពាក្យគេនេះសហការតើពីរម៉ាត់អត់នេះចូល3ម៉ាត់ការពារនេះពាក្យនេះការពារបានម៉ាត់ពីរម៉ាត់បានន័យថាពីរអីគេពីរជាងចឹងយើងសរសេរចូលក្នុងតារាពីរជាងការពារអញគិតទៀតមកមើលមុខទៀតមកចែករំលែកពីរម៉ាត់អត់ស្ងាត់នេះយើងអត់ចាំបាច់មើលទៀតទេសង្កាត់ម៉ាត់សង្កាត់ចង់ពីរម៉ាត់បានន័យថាពីរជាងចាញ់យើងសរសេរចូលតារាពីរជាងសង្កាត់ទៀតសង្កាត់សុខសាន្តមិននេះគេឧទាហរណ៍ហើយល្អអត់ទេអភិវឌ្ឍនឹងឧទាហរណ៍แบบជាងបង្កើតតែពីបង្កើតម៉ាត់អូនពីរម៉ាត់បានន័យថាពីរជាងតែមកបងកើតអស់នៅអត់ពីរជាងអស់ហើយឥឡូវយើងទៅពាក្យ3ជាងម្ដងបានន័យថា3ម៉ាត់អភិវឌ្ឍនេះយើងមិនបាច់មើលទេឥឡូវយើងមើលទៅខាងលើសហការម៉ាត់
mắt này là 3 chiếng nhưng giờ hả rồi thế nó không tả 3 chiếng là ha cả mới tiết chai gồm lệ mà mắt chai rôm lệ tập tàn phơi cho mà một chai rôm lệ 3 mắt đi 3 chiếng cái như giờ móc đã đâu tả 3 chiếng chai rôm lệ mọi mới tiết bị cái tiếtนี่ออได้ไหมงานถึงการไอ้ยืมออได้สักแค่นอนละออนอ่านวัดเตียหอหายมองการออดคลายืมเยอะมองหายหายมุดเชียงจะเล็กซานเตะเพียซานเตะเพียไปมาดัดไปมัดยังเซ่เราต้องตระไปเฉียงซานเตะเพียยืมแล้วยืมอะไรแต่ได้ยืมมือมันยังน้องปีเจอกูวงเปียขนมระอัดแต่เมียนในโดนสแกรมโยนนี่สแกรมโยนแล้วจริงๆทำชัวไปเนี่ยมันได้เลยเป็นของเปียเขาขี้เองได้เรียนรักเปียเรียบร้อยจังน้องตาร้านนี่นี่น้องบอกนี่มาหมายเปียสารทัวเรียกกันสบเทียบใช่ไหมตาเปียปีบมือหน้าแต่ในเป็นโดนเราขันเลยเนี่ยได้เรียนรักเปียเรียบร้อยรักเปียเรียบร้อยหมายได้จังเยอะได้เรียนรักเปียเรียบร้อยมันนุ่งนั่งเรียนรักเปียเรียบร้อยตาเปียปีบมือหน้าได้เรียนในฮะได้เรียนรักเปียเรียบร้อยแต่เปียเปียมาสารทัวเรียกกันสบเทียบใช่ปะอันทำเหรอแต่เมียนรักเปียเรียบร้อยคือนี่โสเพียบเจ้าโสเพียบนั่นคือยังไงแท้แต่เมียนรักเปียเรียบร้อยโสเพียบเมื่อกี้สเปียบมันจะไงยังไงสเปียบเรียบร้อยมันโกยลงตัวไหมนะนั่นคือหาแท้โสเพียบคือยังไงแท้แต่เมียนรักเปียเรียบร้อยเมื่อกี้ไปโจเจอเรือเปียจือเวเวจะเนี่ยทราบผมเป็นแต่ร้านอาบานจำเต้าจังยูสควออะไรเวเวจะเนี่ยทราบคือจะเปียแต่เมียนไหนโดยที่เนี่ยปันตายสุดเซคอเนี่ยจังยังเมื่อเปียได้เปียมาคุณน้องปอดนี่ตารางเนี่ยมีเปียรวมเฟอออกท้องปวดแข้งเฟอจีมวยตุ่มนกบำร้องรีจำร้านเรียงให้นางลุกหลอดให้เปียยืนเยอะมาบ่มไปน้องคุณน้องตารางทางกลางเนี่ยมันจำเต้าเปียหอยมวยเนี่ยจะหักค่าจังจะหักค่านี่คือมีในโดยจีมวยนั้นรวมเฟอให้มีในโดยจีมวยนางเปียเก๋เฟอจีมวยขี้เนี่ยnó cứ chiều về vẽ chẳng nè sạp thì mỗi kia về vẽ chẳng nè sạp ngầm bịa đôi kia nè hạ ca các bạn ruộng thưa các bạn thưa chỉ muối các bạn thương nhân đây đốt kia là thì họ ta là nhưng mà bịa chuối anh thấy ai nhớ trên bị không cả ráng nè trong bịa chuối nè ta về vẽ chẳng nè sạp thì mỗi bịa cái nấu hàng lỡ nấu không bỏ nè cần bao mở bịa chuối á chuối đây chỉ xăm phải prao pra ấy nó ta nhân thở bịa chi tiết rồi anh anh tham khôngแต่ก็มีเปียเยอะรวมเพิ่มมันก็ได้ยังมีเปียกันนี้ออกมาทำขวดแข้งตุ่มนมบำรองผลิตจำราเรียงลูลวดเปียรวมเพิ่มให้เงินเพิ่มจีมวยนี่เยอะเหมือนใบกัดเยอะใบเมย์ใช่ไหมต่อแต่เปียช่วยนะเว้ยถึงเนี่ยสร้างจีมวยเปียค่ะช่วยเนี่ยตามเมียนในโดยจีมวยเปียเองออกมาทำนะออกมาทำคือเมียนในท้าช่วยนะช่วยจะซ้ำแบบปลาไอ้เซ็งกับตาสิบเท่าไอ้นั่นไงจังยังนำมาเนี่ยช่วยคือเมียนในโดยจีมวยนำเปียเก๋ออกทำเรื่องมวยกับเรื่องใหญ่ท่าช่วยไปแบบนี้ทราบเป็นมวยน้ำเปี้ยออฟกับทำต่ออันนั้นช่วยเนี่ยไปแบบนี้ทราบเป็นมวยน้ำเปี้ยเอาไปทำมวยเตี้ยต่อไปแบบนี้ทราบโดนเมียนในโดนมวยเปี้ยเตี้ยมือมันได้มากเลยเนี่ยโดนมวยน้ำเปี้ยตุ่มนกป๊อมรองตุ่มนกป๊อมรองเจ้าตุ่มนกป๊อมรองนี่คือเมียนในโดนที่นี่นะคือช่วยจะซ้ำเรียปลาngười cài cầu kia này tờ là như mơ tiệt là bịa cà bịa đi về về nhà sang thì mua bịa kề dương mạnh mơ bịa đi nè bịa để cho nó đưa cho mà giờ mới cà bịa tao như này đôi chỉ mua bịa kề thằng lời là đâu dương đâu bịa kia tiệt quạt kháng ở đây chấm ráo ở đây đi á đúng rồi cà bịa mà này thằng mày cà bịa cùng oi miên đẹp tăng đẹp qua đây chẳng á ta đôi bịa kề quạt thèn là phải trang cà kia cứ về về thì nè sang thì môi nó tía quạt thèn tiết mà tiết ta về về thì này sang một tiết chả ría dạ trong trâu ría cái cà phê vô ría còn oi cái pan còn oi cái quay trâu ấy nó cái 2 tháng cà phê quạt thèn ría nó cứ như này được kia ta đã như là việc một tiết thì quạt ta thì quạt nè về việc này sai một tia kì cứ nơi tại pi chẳng hết tia kì rí chấm ra rí chấm rồi
ពាក្យមួយទៀតការពិវត្តវាមានតែជាមួយនឹងពាក្យនេះចម្រើនហើយមួយទៀតគឺលូតលាស់វាមានតែជាមួយនឹងពាក្យលូតលាស់អានេះថាយើងសេខុសគ្នាប៉ុន្តែអត្ថន័យដូចគ្នាតោះអានជាមួយនឹងបងប្អូនគ្នាភាសាខ្មែរ